channel son khe nhiêu som chụp điệp xu mong pon khung bàn sông cung youtube từng học nghề chỉ tỷ đồ bán một chục nhôm nâng po đầm miên sông cung cồn khăm ai dương o cha men cả nhà hong chân ná khai chi a ca sĩ yên ca khăm ai đầm bông đài miên sông mặt thập hiệp bên chia bản say slap đại khnạt thục khung bình và đam chênh pi chất chóng sa lập bon ca nghe để đi a ca sĩ choการคลุ้นในจีนในสัตว์กุมพงตารินชั่นนำตีใบกอบจวบในไซน์นั่งจำรุ่นอ้อยกัญญาห้องจันตาหรือกัญญาจันตาดูรีห้องปุ๊บเปียต่อสู้หรอกโคตรบานคลายขี้อากาศเย็นในกาขมายไว้ขึ้นไปดมมงกีดำอาจมีนสมัติเพียบบัญชีบัญไซสลับได้บานดูจีบรอกได้ហើយក៏ជាអ្នកបង្កើតប្រវត្តិសាស្ត្រថ្មីមួយសម្រាប់សមត្ថភាពស្ត្រីក្នុងប្រទេសកម្ពុជានាសតវត្សរ៍ទី21នេះផងដែរបើតាមសេចក្តីបញ្ជាក់ពីនាយកការដ្ឋានព័ត៌មានក្រសួងកិច្ចការនារីកញ្ញាហុងចន្ទាបានបង្ហើបឲ្យដឹងពីប្រវត្តិមុននឹងក្លាយជាអាកាសយានិកានេះផងដែរថាការនៅរៀនសកលវិទ្យាល័យនៅតំបន់ផ្នែកសន្តិគមនិងទេសចរណ៍ពេលរៀនបាន3ឆ្នាំខ្ញុំមិនធ្លាប់សម្ភាសចូលធ្វើការងារដូច្នេះខ្ញុំចង់សាកល្បងថាតើសមត្ថការសម្ភាសធ្វើជានារីអាកាសចរមានលក្ខណៈបែបណាបំណងប្រាថ្នារបស់ខ្ញុំមិនមែនចង់ក្លាយជានារីអាកាសចរទេខ្ញុំគ្រាន់តែចង់យកបទពិសោធន៍នាពេលសម្ភាសចូលធ្វើការងារមានបេក្ខជនជាង100នាក់ដែលបានដាក់ពាក្យតែមានចំនួន18នាក់បានជាប់ក្នុងនោះមានរូបខ្ញុំផងដែរនេះពេលធ្វើការបាន1ឆ្នាំក្រុមហ៊ុនក៏បានប្រម៉ូតខ្ញុំឲ្យទៅធ្វើការនៅផ្នែក business class នេះជាឱកាសឲ្យខ្ញុំបានចូលទៅកាន់ផ្នែកអ្នកបើកបរយន្តហោះលោកជិបស្តាតគាត់ចូលចិត្តនិយាយពន្យល់ប្រាប់ខ្ញុំពីការបើកយន្តហោះថាគេចុចត្រង់ណាដើម្បីហោះប៊ូតុងណាគេចុចសម្រាប់ធ្វើអ្វីហើយខ្ញុំចូលចិត្តសួរនាំច្រើនដូច្នេះធ្វើឲ្យខ្ញុំចាប់អារម្មណ៍គាត់ចែករំលែកបទពិសោធន៍ច្រើនណាស់ពីការហោះហើរនោះការងារដំបូងរបស់កញ្ញាហុងចន្ទាជានាារីអាកាសចរក្រុមហ៊ុនកម្ពុជាអង្គរអេរូបសហការីកញ្ញាហុងចន្ទាឬចន្ទាពូរីគឺជាកូនស្រីពៅក្នុងគ្រួសារដែលមានបងប្អូន3នាក់ប្រុស2នាងមានកម្ពស់ 1.7 ម៉ែត្រជាអតីតសិស្សរៀននៅវិទ្យាល័យបាក់ទូចប់នៅក្នុងឆ្នាំ2011ហើយបានបន្តការសិក្សាផ្នែកសន្តិគមនិងទេសចរនៅសាកលវិទ្យាល័យណូតុនដែលបានបញ្ចប់ចប់ថ្នាក់បរិញ្ញាបត្រនៅឆ្នាំ2015នៅឆ្នាំ2016កញ្ញាហុងចន្ទាក៏មានឱកាសដាក់ពាក្យចូលរៀនវគ្គបណ្ដុះបណ្ដាលទ្រឹស្ដីបើកបរិយន្តហោះសហការរវាងក្រុមហ៊ុនកម្ពុជាអង្គរអៀនិងក្រុមហ៊ុនវិតភ្លីងតារានីងកញ្ញាហុងចន្ទានាពេលអនុវត្តបញ្ជាយន្តហោះផ្ទាល់រូបថតសហការីប្រភពពីនាយកដ្ឋានព័ត៌មាននៃក្រសួងកិច្ចការនារីដែលបានឲ្យដឹងថាឆ្នាំ2016ពេលក្រុមហ៊ុនវិតភ្លីងតារានីងនៅវៀតណាមមានបើកវគ្គបណ្ដុះបណ្ដាលផ្នែកទ្រឹស្ដីបើកបរយន្តហោះកញ្ញាហុងចន្ទាបានដាក់ពាក្យចូលរៀនរយៈពេល6ខែនៅក្នុងប្រទេសវៀតណាមនិងបានបន្តការសិក្សាអនុវត្តបើកយន្តហោះផ្ទាល់នៅប្រទេសហ្វីលីពីនអស់រយៈពេល13ខែបន្ទាប់មកទៀតកញ្ញាបានរៀនបើកយន្តហោះខ្នាតធំប្រភេទ Airbus នៅកូរ៉េខាងត្បូងរយៈពេល1ខែ20ថ្ងៃបើកិត្តសរុបទៅកញ្ញាចន្ទាបានប្រើពេលអស់4ឆ្នាំសម្រាប់ការសិក្សាផ្នែកអាកាសយាននិកនេះគឺគិតពីឆ្នាំ2016ដល់ឆ្នាំ2019
ปัจจุบันกัญญาหงจันดาวัยมาเผยประมูลชนะของปงใต้บังราการเงียจิอากาศยนต์กาในกรมหุ่นอากาศจอจันชมุกและมีออนไลน์โดยกัญญาคือจีเนียบาร์ยนฮอกประเภทแอปไปรอยมาเผยกัญญาจันดาบัญเชียปีชันเตียดอมมุดขนมเนียมจิอากาศยนต์กาขนมวีดโอในกิจสังเพียรกรรมวิธีในรีโรตนะแต่ถ้ากรณ์ตายกระทาจองคลายจีเนียบาร์ยนฮอกมวยได้ละอทเวก้าเมียนกาตะตูลขอตรึมันน้อมบังกอกรัตนะดอลเนี่ยดอตีสวัสดิ์พิคพวกบังพอดสำหรับครูนัยหนึ่งพิวสมอคุณบังปูนถึงออกนี่รัวกาตามดานตัวสนาวิดีโอระบอกเขียนบ้านส่งผมเพลย์จุยจอยสับสครับหนึ่งรูปคนดังมันเนี่ยมวยพ้องดำใบตะตูบ้านวิดีโอหนึ่งปอร์มิญพลายพลายทำไมประจำทั้งไงจีจารันติดสมอคุณสมจุบดิบเลีย